Chương khăn bà đầy bà bôn chìa mình trầy dô thía, bà hăng xa dàng chá đầy tờ lời dươi mà nè. Bê xa mặt đà kết ao châu khuôn mọc đỏ sáy, ấy lời ni chạ sao thuyê rốt bạch trò màu. Bông bông chì tì cổ bà bàn, bà bà bôn chìa môi nâng mình trầy dô thía bì rù. Đại chìa bà đầy bà bôn, đại bàn bà phút ẩm bà hăng xa tờ lời lục dươi mà nè. Bàn đàn ao ruông rù bù thường ngôn. Cả đà nây ni phong nai bông bông chì tì cổ bà bàn. Đại anh thật luôn anh miên ẩm nay, bà chọn thua ở vây sạch tại ẩm bơ chất, bà tế Campuchia miên chọc bàm, bà tế Campuchia chia bà tế đại miên đi tế rôn. Nhưng chẳng hẹn, ca anh ở vọt chọc bàm cứ trâu tại miên. Giang nay cả đôi nơi môi để dạ trong khói ni dường nghiệp mộng mơ cả đàn này ẩm bơ hăng xa. Bà cựu rụp hiếp tay tại các miên lặng, bà chọn phua bộ côn môi chùm nuôn đại khuôn nâng miên lôi miên ẩm nay. ប្រព្រឹត្តទៅលើប្រជាពលរដ្ឋបាទទូចទៀបនឹងក្រីក្របាទតែងតែកាត់មានឡើងហើយនៅពេលយូរយូរទៅស្ងាត់ជ្រាបឥឡូវនេះយើងងាកមកមើលករណីនេះវិញម្ដងចាំមើលនឹងទៅជាយ៉ាងណានៅពេលដែលសមត្ថកិច្ចក៏ហៅបែរជានាំគ្នារត់គេចបាត់នោះបាទតាមរយៈការបញ្ជាក់ពីលោកអនុសេនីយ៍ឯងសូនភឿនលោកបានប្រាប់អង្គភាពបាទសារព័ត៌មាននៅព្រឹកថ្ងៃទី15ខែមិថុនាឆ្នាំ2021នេះថា Lột bàn bằng chìa, ôi mình trây cọng ở vạt dục lý khất, tao anh chơi cọng cổ xa mùi cọng, đại bàn bà bà ẩm bờ hằng xá, bà chỉ lược tí bay, hai tay tay bóng cỏ, bà phiếp mình cho khuôn, đó sai chỉ mùi nừng khỉa, chỉ mùi nừng chôn rồng cổ, hai bà chỉ chạy sao thuyếp tè, rốt kích khuôn bạch sở màu lọ. Lột xôn phướn, bà nê bò nô cô bà, នគរបាលរដ្ឋបាលស្ទឹងមានជ័យមួយលោកបានបញ្ជាក់បន្ថែមថាបើសិនជាភាគីដែលប្រើប្រាស់អំពើហិង្សាទៅលើលោកយីបាទជានរដ្ឋាអាយុ53ឆ្នាំនៅចំណុចបាទផ្សារសូឡានៅក្នុងភូមិជ័យសង្កាត់ស្ទឹងមានជ័យទី1ខណ្ឌមានជ័យកាលពីព្រឹកថ្ងៃទី12ខែមិថុនាឆ្នាំ2021នេះមិនចូលខ្លួនតាមដីការក៏ ឬមួយក៏បកស្រាយជាមួយនឹងជនរងគ្រោះបាទនោះទេខាងសមត្ថកិច្ចប៉ុស្តិ៍រដ្ឋបាលស្ទឹងមានជ័យទី1នឹងបញ្ជូនសំណុំរឿងទៅកាន់អធិការដ្ឋាននគរបាលខណ្ឌមានជ័យតែម្ដងដើម្បីសុំគោលការណ៍បាទដីការឃាត់ខ្លួននិងពីស្ថាប័នតុលាការចាត់ការទៅតាមនីតិវិធីបន្តបាទចំពោះជនទាំងពីរនាក់នេះបាទយោងទៅតាមពាក្យបណ្ដឹងរបស់ស្ត្រីរងគ្រោះខាងលើ បានប្រដឹងមួយគ្រួសារក៏ដូចជាមួយក្រុមដែលបានប្រើអំពើហិង្សាទៅលើរូបគាត់រួមមានទី1ឈ្មោះសឹមសវណ្ណាដែលត្រូវជាប្តីបាទមុខរបរជាមន្ត្រីយោធាពាក់កាយមួយនិងប្រពន្ធឈ្មោះបាទសួងកុនធាមុខរបរជាមន្ត្រីយោធាដែលជាជនដៃដល់វ័យជនរងគ្រោះតាមរយៈពាក្យសម្ដីជនរងគ្រោះបានបង្ហាប់ឲ្យដឹងថា ការពីរੂគាត់នឹងបានទៅរើខោអាវបាទជួជូនៅបាទលក់នៅរងវងកន្លែងមួយបាទគឺបន្ទាប់មកបាទឈ្មោះសួងកុនធានឹងដែលជាប្រពន្ធនឹងជាអ្នកកាងវងបៀបាទផងដែរនោះបានជេររੂគាត់ថាមីណាបាទមិនលេងល្បែងកុំចូលមករញ៉េរញ៉ៃនៅវងល្បែង นอมออยรำคาญดอนเนี่ยเล่นระบายปรอยัดอังเวียเป็นนูหลกเย่ควางเลือกกบานตอบแต่อังเจนาเก้ชมัวซวงกุนเทียบานชลายท่าอังเจไงนึงบานหลกเย่จีจุนโดนครัวบานชมัวรถแท้กอดกบานตอบเป็นแท้ไม่ก็เจอังอังจะให้เป็นนูเนี่ยแตงปีกบานประตายประตอบเขียบเอาวงเบียให้เนี่ยเล่นระบายในที่นู่บานชุยควอน ហើយអ្នកលេងលបែងនៅទីនោះបាទបានជួយខាន់បំបែកឲ្យទៅផ្ទះរៀងៗខ្លួនកន្លងមកកន្លះខែក្រោយបាទលោកផ្កាយមួយបានដឹកប្រពន្ធបាទតាមរោគលោកយាយដល់ផ្សារសូឡាហើយក៏បានប្រើប្រាស់អំពើហិង្សាបាទដាក់លោកយាយតែមិនបង្កឲ្យមានរបួសស្នាមនោះទេទើបគាត់នឹងខ្ជិលប្រដឹងបាទដល់សមត្ថកិច្ចសុកចិត្តបាទទ្រាំបញ្ចប់រឿងតែម្ដងទៅ លោកមកដល់ថ្ងៃទី12បាទញយញយពេកខែមិថុនាឆ្នាំ2021កន្លងទៅថ្មីថ្មីនេះលោកយាយរងគ្រោះខាងលើក៏បានសុំកន្លែងគេនឹងជួលលក់បាទសាប៊ូនិងពងទានៅក្នុងផ្សារសូឡាស្រាប់តែលេចមុខជនបង្កខាងលើនឹង
បានលើកគ្នាមកព្រួតវាយគាត់បណ្ដាលឲ្យបែកក្បាលនិងមានរបួសជាប់មុខពេញជាប់ភ្នែកបាទតែម្ដងភ្លាមភ្លាមនោះរੂគាត់នឹងក៏បានរត់ទៅប្តឹងសមត្ថកិច្ចឲ្យជួយអន្តរាគមន៍ភ្លាមភ្លាមផងដែរនៅពេលដែលប្តឹងសមត្ថកិច្ចបានចុះទៅជនបង្កនេះក៏បានបិទទ្វារមិនបានបើកទ្វារទេហើយមិនដឹងរត់គេចខ្លួនទៅណាបានករណីនេះផងដែរបាទសង្ឃឹមថានឹងសូមថ្នាក់ដឹកនាំពិនិត្យមើលបាទមន្ត្រីក្រមអវ៉ាត់ផងទៀនឥឡូវនេះតែងតែប្រព្រឹត្តអំពើហិង្សាអាងអំណាចប្តីនិងអាងអំណាចខ្លួនឯងជាអ្នកមានបុណ្យស័ក្តិធំវាធ្វើបាបរាសតូចតាចនោះបាទដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like